ដោយសារតែចិត្តមិនដាច់អាឡ័យពីអាជីពកីឡាករបាល់ទាត់ខ្សែការពារជើងចាស់ស៊ុនសវណ្ណធីបានបដូរចិត្តពីការចូលនិវត្តន៍ដែលបានត្រឹមមួយរយៈពេលខ្លីដើម្បីចូលរួមជាមួយក្រុម ISI ដង្កោសែនជ័យកីឡាករធ្លាប់លេងនៅ Naga World ភ្នំពេញក្រោនក្នុងបង្កេតកថាខ្លួននៅមានកម្លាំងអាចលេងបានហើយការចូលរួមនៅក្រុមលីកទី2នេះគេក៏ឆ្លៀតជួយចែករំលែកបទពិសោធន៍ដល់សិស្សប្អូនក្មេងៗឯទៀតទៅជួយគ្រូចនផងហ្នឹងបង ទៅជួយប៉ះហាត់កតហងហើយនឹងជួយលេងទៅដោយសារយើងនៅមានកម្លាំងនៅមានអីអញ្ចឹងដល់ពេលអញ្ចឹងចេះចូលលេងទៅជួយក្មេងៗប៉ះហាត់ក្មេងៗបន្ថែមអញ្ចឹងបងណាមួយអាចិតយើងនៅស្រឡាញ់នៅអីផងអីអញ្ចឹងហើយណាមួយគិតតែខ្លួនឯងនៅលេងបាននៅមានកម្លាំងអញ្ចឹងហ្នឹងក៏ចេះតែលេងទៅជួយណាមួយជួយក្មេងៗផងហើយយើងទៅយើងជួយប៉ះហាត់ជំនួយរបស់គ្រូចនគ្រូអីផងបង អត់តន់កាត់ដែរបងតែសំខាន់លើកម្លាំងយើងលើសុខភាពយើងបងបើសិនជានៅមានកម្លាំងចេះតែនៅជួយគាត់លេងចឹងទៅថាមើលតែថាយើងវាកម្លាំងយើងធ្លាក់ចុះលើអីហើយអាហ្នឹងខ្ញុំយើងគិតតាមក្រោយទៀត តើតោងតឹងការចូលរួមពីស៊ុនសវណ្ណធីនេះដែរលោកសៀកសវណ្ណអ្នកចាត់ការទូទៅក្រុម ISI ដង្កោសែនជ័យបញ្យលថាដោយសារតែកីឡាករជើងចាស់រូបនេះមានបទពិសោធន៍ច្រើនដែលអាចជួយពង្រឹងតំបន់ការពារនិងជួយកីឡាករក្មេងៗថែមទៀតមានអារម្មណ៍ថាសប្បាយរីករាយជាមួយការចូលរួមមកគាត់ហ្នឹងដោយសារគាត់ជាកីឡាករមានបទពិសោធន៍ឥឡូវទីលានហើយធ្លាប់ជាប់ជាអាជីពជំនឿជាតិ ហើយគាត់អាជីពផ្នែកមួយនៅក្នុងតំបន់ការពារយើងដែរតែកន្លងទៅយើងមានភាពខ្វះខាតមួយចំនួននៅតំបន់ការពារណាហ្នឹងហើយសង្ឃឹមដល់ការចូលរួមមកគាត់ហ្នឹងគាត់បានជួយណែនាំកីឡាករចាស់ចាស់ក៏ប្អូនប្អូនដែលមានអាយុតិចជាងគាត់ហ្នឹងឲ្យចូលរួមលេងបាល់ឲ្យវាស៊ីសង្វាក់គ្នាហើយនឹងលេងដោយបច្ចេកទេសដើម្បីឲ្យក្រុមទទួលបានជ័យជំនះ និយាយទៅគាត់ចូលរួមISIហ្នឹងប្រហែលជាបានពីខែទី2ឯងតែដោយសារយើងអត់ទាន់មានសកម្មភាពហាត់ជុំគ្នាដោយសារកូវីដយើងគាត់មកមករយៈមុនហ្នឹងអាការកូវីដស្កប់ហ្នឹងគាត់បានមកចូលរួមក្រុមបានរយៈដែរតែចាប់ថ្ងៃ20កុម្ភៈមកហ្នឹងគឺយើងប្រកាសវិខាត់ជាក្រុមហ្នឹងក៏ហាត់តាមវីដេអូមកវិញសែនតាមវីដេអូឲ្យគ្រូអញ្ចឹងណាហើយយើងមានហាត់បែងចែកតាម ក្រុមតូចៗអ្នកខ្លះហាត់តាមផ្ទះអ្នកខ្លះហាត់តាមអ្នកខ្លះនៅខេត្តហើយអ្នកដែលនៅជិតទីលានហ្នឹងគាត់អាចឆ្លៀតទៅទីលានជិតផ្ទះគាត់អញ្ចឹងណាអ្នកណាអត់ទីលានគាត់មកដល់ទីលានខ្លួនឯងទៅម្នាក់ម្នាក់អញ្ចឹងណាម្នាក់អញ្ចឹង គាត់បានដឹងថាស៊ុនសវណ្ណធីធ្លាប់លេងនៅ Naga World 3 ដងពីចន្លោះឆ្នាំ2008ដល់2010និងរួមចំណែកលើកពានកម្ពូលឆ្នាំ2009មុនចូលរួមជាមួយភ្នំពេញក្រោនរដូវកាល2011ហើយឈ្នះជើងឯកថ្នាក់ជាតិជាថ្មីនៅឆ្នាំរដូវនោះបូករួមទាំងជើងឯករង ASC President Cup ថែមទៀតកីឡាករវ័យ37ឆ្នាំប្លាយលេងឲ្យ Naga World លើកទី2ពីឆ្នាំ2012ដល់2016ដែលក្នុងនោះបានលើកពានសម្តេចតេជោហ៊ុនសែនឆ្នាំ2013ទៀតផងក្រោយរួមរស់ជាមួយភ្នំពេញក្រោន6រដូវកាលពីឆ្នាំ 2017ដល់2017កលែងនៅបង្កេតនិងឈ្នះពានMCL 2017និងពានសម្តេចតេជោ2017មុនផ្លាស់ទៅNaga World ជាលើកទី3ក្នុងរដូវកាល2020ហើយក៏ប្រកាសផ្ជួសស្បែកជើងក្រោយដាច់រដូវកាលនោះតែម្ដងសុនសវណ្ណធីក៏បានបញ្ចប់ការសិក្សាវគ្គគ្រូបង្វឹកកម្រិត C license ផងដែរ